ជម្រាបសួរចាក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមកទៀតហើយថ្ងៃនេះឆាទៀតហើយចាបន្តថ្ងៃហ្នឹងគឺឆាអីគេបងប្អូនទីមើលប្លែកខៀវខៀវចាជាមួយនឹងថ្លើមណាថ្លើមជ្រូកបងប្អូនចាអញ្ចឹងមុននឹងចូលដល់វីដេអូបងប្អូនមើលគ្រឿងផ្សំចានេះគ្រឿងផ្សំនេះខ្ញុំមានថ្លើមហើយនឹងបេះដូង จ้ามีมือขึ้นซอสลักตึมบะบีเจสก้อมซาวรดดีให้นึ่งปลายเก๋กระสังตีบยืนนั่งไงจ้าจังมันบ้องคือนึ่งขยมทุกการหั่นขึ้นตึมจรำขึ้นตึมมายืนเรียงมอดละติดเต้ตอนมาติดคือยืนจะดำหั่นดำขึ้นตึมยืนก็ไม่ทำได้โปรดได้ใส่กระสังตีบบะยืนฉับพอยจังยืนหั่นวีถึงไหม ឆាវិឆាប់ឆ្អិនណាខ្ទឹមហើយសាំងទៀបយើងហាន់បាយវិញហ្នឹងមកបងប្អូនចាគឺវាងាយស្រួលយើងត្រឡប់ហើយអានឹងស្ពីងស្ពងទៅពេលឆាទៅបានតាន់តិចទេចាប់តពីហាន់កសាំងទៀបមកយើងរួយហើយគឺយើងមកធ្វើការហាន់ផ្នែកសាច់ថ្លើមម្ដងណាបងប្អូនហីសាច់ផងថ្លើមផងចានេះខ្ញុំហាន់ថ្លើមជ្រូករៀងស្ដើងស្ដើងបែបហ្នឹងមកចាយើងហាន់នេះស្ដើងស្ដើង រហូតដល់អស់ឲ្យថ្លើមជ្រូកយើងនឹងចាំយើងមកហាន់បេះដូងម្ដងចាំបេះដូងក៏ហាន់ស្ដើងស្ដើងដែរបងប្អូនចាអញ្ចឹងយើងធ្វើការហាន់បែបហ្នឹងមកហាន់វារហូតតទៅអស់ថ្លើមយើងហ្នឹងអញ្ចឹងខ្ញុំដាក់ឲ្យបេះដូងសុំទោសបងប្អូននេះខ្ញុំដាក់បេះដូងលីជាមួយថ្លើមចាអញ្ចឹងមុននឹងឆាគឺយើងត្រូវតែដាក់ខ្ទះណាកុំភ្លេចបើដាក់ខ្ទះអត់មានឯឆាទេចាញ៉ៃលេងទេបងប្អូនចាយើងដាក់ខ្ទះ ហើយយើងដាក់ខ្ទះហើយយើងដាក់ប្រេងឆានេះខ្ញុំប្រើប្រេងអូលីវបន្ទាប់មកយើងចាប់ដាក់ខ្ទឹមបំពងរៀងឈ្ងុយបន្តិចមកយើងដាក់ថ្លើមហើយនឹងបដូងរបស់យើងកូរឆាវាមកបងប្អូនចាឲ្យវារៀងសពតបន្តិចចាំយើងចាប់ដាក់គ្រឿងយើងដែលមានប៊ីចេងស្ករម្សៅរដីណាហើយដាក់ទឹកត្រីបន្តិចមកយើងកូរត្រឡប់ត្រឡប់បន្តិចមកបងប្អូន ហើយបន្ទាប់ពីយើងកូរត្រឡប់ឃើញថាសាច់គ្រឿងក្នុងរបស់យើងនឹងឆ្អិនហើយយើងចាប់ដាក់ខ្ទឹមហើយទៅព្រោះយើងដាក់ខ្ទឹមហើយឲ្យយើងដាក់កសាំងទៀបតាមក្រោយយើងឆាកសាំងទៀបវាឆាប់ឆ្អិនណាបងប្អូននេះខ្ញុំចង់មានន័យថាអញ្ចឹងបើយើងដាក់កសាំងទៀបហើយយើងដាក់ខ្ទឹមទៀបវាលួយបន្លែអស់អញ្ចឹងណាចាអញ្ចឹងយើងឆាត្រឡប់មកមួយល្មមណាបងប្អូនកុំទុកយូរខ្លាំងពេកចា កាលណាយើងទុកយូរខាងពេកវាលួយស្លឹកកសាំងទៀបអស់គឺវាអត់ឆ្ងាញ់ទេបងប្អូនចាអញ្ចឹងប្រហែលតែប៉ុណ្ណឹងមកបានហើយចាអញ្ចឹងឥឡូវឆាកសាំងទៀបជាមួយគ្រឿងក្នុងជ្រូកបងនេះខ្ញុំរួចរាល់ហើយចានេះខ្ញុំសូមថ្លែងអំណរគុណបងប្អូនដែលតែងតែគ្រប់គ្រងក៏ដូចជាសេវីឡូរបស់នេះខ្ញុំចាជូនពរបងប្អូនសំណាងល្អសុខភាពល្អរោគទទួលទានមានបានប៉ុន្តែមុននឹងចប់វីដេអូកុំភ្លេចជួយแชร์ផងចាអរគុណច្រើនបងប្អូន ជូនពរបងប្អូនសំណាងល្អសុខភាពល្អរោគទទួលទានមានបានជម្រាបលា